ក្រុមហ៊ុន Toyota បានប្រកាសចេញរថយន្ត Highlander ស៊េរីឆ្នាំ2022 model ពិសេសថ្មីហៅថា Pro Edition ដែលនឹងចេញលក់នៅចុងឆ្នាំ2021នេះតែម្ដងក្រុមហ៊ុន Toyota អះអាងថា Highlander Pro Edition ឆ្នាំ2022នឹងត្រូវដាក់លក់ក្នុងតម្លៃចាប់ពី $43,135 និង $47,440 នៅលើទីផ្សារសហរដ្ឋអាមេរិករថយន្ត Highlander Pro Edition នឹងមានតែប្រភេទម៉ាស៊ីន Hybrid ប៉ុណ្ណោះហើយវាទទួលបានការតុបតែងមួយចំនួនទាំងផ្នែកខាងក្រៅនិងខាងក្នុងដោយរួមមានដូចជាយានកង់ទំហំ18អ៊ីងពណ៌ទង់ដែងផ្នែកដេកក្នុងកាប៊ីនកម្រាលជើងនិង Logo ពណ៌ទង់ដែងជាដើមក្រៅពីនោះវាក៏មានបំពាក់ចង្កៀងមុខនិងអំពូលបំភ្លឺពេលថ្ងៃ LED គ្រប់ក្រោយ Hand Free ផ្លិតទឹកអូតូកញ្ចក់មើលក្រោយប្រភេទ Digital ប្រព័ន្ធភ្លើងបំភ្លឺក្នុងកាប៊ីន Ambient Lighting និងកៅអីអ្នកបើកបរអាចសេរីបាន10បែបទៀតផង Highlander Pro Edition ឆ្នាំ2022ផ្ដល់ទាំងជម្រើសពង1និងពង2ជាមួយម៉ាស៊ីនចំណោត 2.5 លីត្រទំហំ4ស៊ីឡាំងនិងម៉ូទ័រអគ្គិសនី2ព្រមទាំងអាគុយ Hybrid 1ដែលបង្កើតកម្លាំងបានសរុប240សេះគួរឲ្យដឹងថារថយន្ត SUV នេះមានកម្រិតស៊ីសាំងជាមធ្យម 6.5 លីត្រក្នុងចម្ងាយផ្លូវ100គីឡូម៉ែត្រ